បាទអញ្ញាតគបិត្រព្រៃមនៈស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ចាណោ PROKH អភិសានយុទ្ធាយបាទសំរេចនៅអត្តបទដកស្រង់បាទខ្លីៗចំនួន3មកជំនៀបជូតតាប្រិមមអ្នកស្ដាប់ដែលអត្តបទទី1លឿនបိတ်ហើយស្ទើរតែមិនជឿសោះមានរឿងបែបនេះកើតឡើងមកលឺឯងឯងជាមនុស្សល្អណាស់ បាទប្រិមត្តនេះគឺតតងនឹងស្ត្រីវ័យក្មេងដ៏ស្រស់ស្អាតម្នាក់គិតថាបានទទួលមរណៈភេតទៅហើយបាទតាមមូលហេតុអ្វីទៅបាទតិចទៀតជើមកតាមដានលំអិតបន្តថែមអត្តបទទី2ខ្លាច់ដៃអ្នកខមមិនឲ្យក្រំតើអាចេបាត់លុយ30,000ដុល្លារសោះលេខនំគ្នាចូលទៅខមមិនដាក់ឲ្យអាចិឡើងចកចកថាបាទមានអ្វីផ្លែកទេថាបាទអាចេលីដដែរបាទដូចដែរប្រិមត្តបានដឹងហើយមានរឿងរាវបាទល្បីជាហោហែបាទលើនេះឮថាបាត់លុយ30,000ដុល្លារណោះ បាទទីទៀតយើងមកតាមដានលំអិតបន្តបន្ទាប់អត្រវតី3ផ្អើលកម្ចាត់តាហានប៉ះអ្នកបោកប្រាយចិត្តធ្ងន់លុតមេការចិនពីអ្នកឡើងមុខមឹកមនុស្សរឿងអត់បាក់ដោយឲ្យកម្មការហើយមិនអាចយ៉ាងទៅវិញហិតឲ្យវៃបានជាគ្នាកត់ខំធ្វើការឲ្យបើជាមិនបាក់លុយបាក់ប្រាក់ខែបាទយេយ៉ាប់មែនតោះឲ្យកម្មការរបស់យើងទៅប៉ឹងឲ្យបើធ្វើការមិនបានដោយផងនោះ បាទចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំង3នេះដូចតទៅលឿនបែកហើយស្ទើតែមិនជឿថាមានរឿងបែបនេះកើតឡើងមកលលើឯងឯងជាមនុស្សល្អណាស់ការពិរុទ្ធថ្ងៃទី8ខែធ្នូឆ្នាំ2021បើយងតាមកណៈនៃ Facebook នារីម្នាក់ដែលមានឈ្មោះថាកូនវតីស្រីលាក់បានចាក់រំលែកនៅដំណឹងដ៏ក្រៀមក្រំមួយគណៈដែរមិត្តភ័ក្រអាននេះបានទទួលមរណភាពទាំងវ័យក្មេងដែលធ្វើឲ្យក្រុមគ្រួសារទាំងមូលមានក្តីរន្ធត់ចិត្តជាខ្លាំងចំពោះការចាក់ចែង ក្មេងថ្ងៃវល់ត្រឡប់បែបនេះកញ្ញានីហ្វេសប៊ុកខាងលើបានសរសេររៀបរាប់ដូចនឹងថាលឿនពេកហើយតើតែមិនជឿថាមានរឿងបែបនេះកាត់ឡើងលើឯងឯងជាមនុស្សល្អណាងាយចោះសំរងគេគ្រប់គ្នាគ្នាទៅទូយយកសឹងមិនបានទេគ្នាស្ដាយណាមិនបានទៅជប់ឯងជាលើកចុងក្រោយសូមឲ្យចិត្តក្រោយពួកយើងកាត់មកជាមិត្តភក្តិនឹងគ្នាទៀតជួបជុំគ្នាដល់ចាស់សកស្កើរៀងខ្លួនកុំឲ្យដូចចិត្តនេះទៀតអី ប្រភពដដារូបនេះក៏បានបញ្ជាក់ឲ្យដឹងតាមរយៈការខមមិនថាគ្នាមានកိစ္សនៅដៃច្បូនហើយសម្រាប់កូនមុនខែលើកថាប៉ ེད་ វះកိစ္សចេញឲ្យឲ្យតែឈាមនៅតែហូរអត់ឈប់គ្នាសន្លប់នឹងត្រូវដាក់អុកស៊ីហ្សែនរហូតខ្ញុំអាណិតណាស់កូននៅតូចតូចគ្នានៅក្មេងទៀតក្រុមការងារយើងខ្ញុំក៏សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពនិងសូមលើកដៃប្រណមបងសួងសូមអបជានខានប្អូនស្រី ឆាប but... ់បានទៅកាន់សកតិភពកំបីគ្នាគ្នាឡើយបាទប្រិមត្តនេះគឺតតមនឹងនារីវ័យក្មេងម្នាក់គ្រាន់ថាមានជំងឺកេះដៃស្បូនបាទហើយចម្រាកូនហើយវះកាត់យ៉ាងម៉េចក៏បាហូឈៀមអត់ឈប់បាទធ្វើឲ្យចន្លប់រហូតដល់បាត់បង់ជីវិតបាទប៉ັດជាចូលរួមសោកស្តាយហើយខ្ញុំបាទក៏សូមចូលរួមរំលឹកទុកដល់ក្រុមគ្រួសារសពសូមអວຍវិញ្ញាណខានបងស្រីឆាប់ទៅកាន់សកតិភពកំបីគ្នាគ្នាឡើយ អកុសលប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតខ្លាច់ដៃអ្នកខមមិនឲ្យក្រាន់តែអាចីបាត់លុយ30,000ដុល្លារសោះលែងនំគ្នាចូលទៅខមមិនដាក់ឲ្យអាចី lang ចកចកថាដោយដែរប្រិយមិត្តបានដឹងរួចមកហើយអ្នកលុអនឡាញដល់លើ3ឈ្មោះអាចីទឹកតែငើបពីឈឺទៅដោយសារតានៀងត្រូវបានគ្លីនិកមួយកន្លែងវេកកាត់តាមទ្រូង អត់មានបញ្ហាធនហើយມັນទៅខុសត្រូវទៅធ្វើឲ្យកម្មកុសលរបស់អាចិត្រូវបញ្ជូនអាចិទៅព្យាបាលនៅឯប្រទេសថៃជាបន្តផងដែរយ៉ាងណាមិញពេលនេះគេឃើញថាមហាជនមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីឃើញអ្នកលក់អ្នកលក់អនឡាញនោះនេះបានបង្ហោសានៅលើបណ្ដាញសង្គមថានាងបានបាត់លុយដែលមានចំនួនរហូតដល់ទៅ30000ដុល្លារសហរដ្ឋអាមេរិកឯណោះនេះជាក្រុមផ្សាររបស់អាចិបានបង្ហោសាថាបានបង្ហោសាថា ស ོས་ ចាំងប្រឹកបាត់លុយអស់ជាង៣ម៉ឺនដុល្លារមិនដឹងបាត់ទៅណាទេពួកគ្នានោះដែរអ្វីអ្វីការតៃកូឲ្យចាប់អារម្មណ៍ការតៃខ្លាំងបន្តថានទៀតនោះគឺក្រៅឃើញអាចេក្រុមហ៊ុនសាថាបាត់លុយចំនួនច្រើនដូចនេះហើយស្រាប់តែព្រមនោះធ្វើឲ្យអ្នកលេងបណ្ដាសង្គមជាច្រើនបាននាំគ្នាចូលទៅធ្វើការខមមិននៅក្នុងការផុសរបស់អាចេដោយមានអ្នកខ្លះធ្វើការខមមិនដូចនេះថាកុំស្ដាយអីលុយប៉ុណ្ណឹងនោះកាកលើទេចាជីឯង ប្តីចាយជីឯងលុយទិញកាដូឲ្យដឹងចែលបីទៀតហើយចែប្តីយកឲ្យស្រីតែដឹងព្រមទាំងមានពាក្យបិទច្រៀងទៀតបាន comment ទៅលើការចាប់អារម្មណ៍ដែលអាចិសបានបង្ហោះសារបែបនេះបាទតើបាត់តាណាទៅបានលុយជាង30,000ដុល្លារនោះបាទតើជាការពិតឬក៏យ៉ាងណា អកុនប្រិមត្តសរបញ្ចប់នៅអ ઠવા តនេះហើយយើងមកតាមដាននៅអ ઠવા តមួយទៀតផ្អើលកំចះតាហ៊ានប៉ះអ្នកបកប្រាយចថលុតមេការចន្ទជិតចិនពីអ្នកឡើងមុខមកមិនរួចរឿងអត់បាក់លុយឲ្យកម្មក។វីដេអូមួយដំឡើង layout ស្មានតែគេសម្តែងលោកដង្ការប៉ັດមហាជុនប៉ັດជាមានការផ្ញាក់ផ្អើលយ៉ាងខ្លាំង។គណៈដាស្រ្តីខ្មែររុកស្រស់ស្អាតម្នាក់ដែលចេះភាសាចិនសម្តីហោដូចាក់ទឹកបានប្រលះមេការចិនតាំងពីអ្នក

នឹងអើបបងប្អូនគណៈកម្មការត្រូវតែរិះរេងមេការចនិចក៏អើលរត់ចាញ់ទៅណាអុះសោះក្រោយឃើញបែបនេះហើយមហាជនជាច្រើនពិតជាសង្ស័យការកោតសរសើរចំពោះទាំងវើដ៏ល្អរបស់ស្រ្តីអ្នកបប្រាជនលោកនេះជាខ្លាំងដែលគាត់ចេះជួយខ្មែរគ្នាឯងនិងជួយដល់ភៀសប្រំត្រូវប៉ុន្តែក្នុងនោះដែរក៏មានមតិបានលើកតាមពិតទៅមិនត្រូវស្ដីបន្ទោសឲគាត់ទេគួរតែរកមេធំរបស់គាត់មកព្រោះមេធំក៏មិនបាក់លុយឲគាត់តែចិនដល់ដែរ មើលតើសំតោសបាទខ្ញុំនិយាយខុសតែຕົວយ៉ាងណានេះក្រានតែជិវីដេអូមនឹកស្មានដល់មួយដែលត្រូវបានគេចែករំលែកឲ្យឃើញតែបំណងហៅករណីនេះត្រូវបានដោះស្រាយឬយ៉ាងណាក៏យើងមិនដឹងច្បាស់នោះទេគណៈដាទីគណៈដាទីកន្លែងកាត់ហេតុក៏ដូចជាប្រភពចែករំលែកពំបានបញ្ជាក់ឲ្យដឹងនោះដែរបាទប្រវត្តិនេះគឺពាក់តំណការកាត់ទសាលទៅលើនារីបកប្រែភាសាចិនណាបាទឃើញថាបានលុត មេកាចិនពីអ្នកហេតុអីបានជាមិនបើកប្រាក់ខែឲ្យកម្មការបាទជាង20អ្នកឯនោះហើយអ្នកខ្លះទៀតថាមកពីអត្តកែឬក៏មេចិននឹងបាទអញ្ចឹងបន្តុះគាត់ក៏ពិបាកដែរណាគាត់អត់លុយដែរនឹងបាទអញ្ចឹងបានថាលំបាកណាស់អរគុណព្រៃមិត្តសម្រាប់ការតាមដាននៅអត្ថបទទាំង3នេះ